គាត់គាត់របួសធ្ងន់មែនបងបងតាមឃើញឥឡូវសមាជិកបាននាំយកនៅជនបរទេសហើយដែលជាម្ចាស់ឆ្កែប្រិយមិត្តបានដើម្បីយកទៅតាមហើយបងរបស់រងបានដោយគឺខាងនៅនៅខាងចាំតែមានជនបរទេសខ្លួនហើយតែយកម្ចាស់វិញជនមកកោយកទៅបាននេះគឺជាទស្សនវិជ្ជាដែលមានការភ្ញាក់ផ្អើលខ្លាំងមួយដែលបានកើតឡើងដោយមានករណីសัตว์សណោបាទគឺបានខំទៅលើមនុស្សទៅក៏មានការភ្ញាក់ផ្អើលដោយម្ចាស់បាទគាត់មិនមានទំនួលខុសត្រូវបាទមកអូនបងថាចាក់ប្រហែល3ដង4ដងក៏បងឲ្យតែប៉ុណ្្នឹងឯងហើយអត់ដឹងថាខាងបងស្រីហ្នឹងក៏ពាក់ព័ន្ធមួយភៀវហ្នឹងឯងតែបើតាមទាំងអស់ហ្នឹងក៏បាត់ញៀវក៏ត្រូវទូក៏ត្រូវព្រោះឆ្កែគាត់យកមកអត់មានក្លុំមាត់អត់មានច្បាក់ទេអត់មានអីទាំងអស់និយាយទៅប្រឡែងចោលសេរីហ្មងឆ្កែជាពេលឆ្កែគេបោទេបងឆ្កែបោទេនៅខាងក្រោមដូចជាយកទៅក្រោយបាត់ហើយបងជនជាតិអីអូនណែមិនដឹងទេម្ចាស់ឆ្កែមិនម្ចាស់ឆ្កែខ្ញុំមិនដឹងណាតែដឹងអាសាគេជាមួយសង្សារគាត់ស្រីហ៎បងអរគុណច្រើនបងសួរគាត់តគេនៅបងអាចជួយប្រាប់តិចមើលអ្នកដែលត្រូវរងគ្រោះដោយឆ្កែខាំហ្នឹងគាត់ជាអ្នកដឹកជូនដែរឬមិនបាទអ្នកដឹកជូនដូចខ្ញុំអ៊ីហ្គាដែរបងអូអ៊ីហ្គាដែរអាចជួយប្រាប់ហេតុការណ៍ដំបូងតិចមើលបងគាត់ឆ្កែហេតុការណ៍មុនហ្នឹងគាត់ត្រូវមកខាងខុនដូនេះដាក់ម្ហូបឲ្យភ្ញៀវហើយគាត់អត់មានលុយគ្រប់គ្រាន់សម្រាប់ដូរគាត់ត្រូវមកខាងហាងនេះដូរលុយដើម្បីយកអាប់ឲ្យភ្ញៀវបាទហើយគាត់ឈរមកហ្នឹងទៅឆ្កែវានៅស្ងៀមទេតែគ្នាខ្ញុំបញ្ជាក់ប្រាប់ថាមានជនបរទេសដែលដូចអ្នកផឹកមួយគ្នាហ្នឹងកញ្ជ្រោលហើយបានឆ្កែហ្នឹងវាឡើងមកវាខាំគ្នាខ្ញុំបាទដល់ពេលដែលគាត់មកខាងនេះគឺគាត់ចង់មកដូរលុយមែនបាទគាត់ចូលមកដូរលុយដល់ពេលហ្នឹងឆ្កែអត់អីទេឆ្កែអត់អីទេមានភ្ញៀវមានអីកញ្ជ្រោលទៅធ្វើឆ្កែហ្នឹងមកគាត់មកខំបាទវាផ្អើវាផ្អើទៅវាមកខំគ្នាខ្ញុំតែឥឡូវមិនឯងស្ថានភាពគាត់ត្រូវស្ថានភាពវាខាងជើងខាងឆ្វេងហ្នឹងហើមធំហើមធំព្រោះអីត្រូវមកអានចកោមណាមកចកោមលិចដល់សាច់ហើយលិចដល់សាច់ហើយហើមធំខាងណាខាងឆ្វេងខាងឆ្វេងបាទបាទហើយដល់ពេលខំហើយយ៉ាងម៉េចទៀតពេលខំហើយភ្លាមភ្លាមអត់មានដំណោះស្រាយទេគ្នាខ្ញុំធ្វើអត់ចេញគ្រាន់តែតម្លាក់ព័ត៌មានហើយអត់បានដូចថាគ្នាយើងផ្សេងគាត់រវល់ដឹកដែរបានចូលមើលក្រុមស្រុកបួរគាត់បានគាត់ឡើងទៅបេនតែហើយបងពួកខ្ញុំអត់សុខចិត្តខ្ញុំលើគាត់មកគាត់ថាគាត់ទៀតទៅប៉ែដែរណាតែប៉ែអត់កើតទេព្រោះយកអត់មានលុយទេអញ្ចឹងត្រូវមកកន្លែងដើម្បីឲ្យម្ចាស់ឆ្កែហ្នឹងគាត់ទូគាត់ត្រូវគាត់ជិះសំណងដើម្បីយើងបានលុយទៅប៉ែចុះដល់ពេលយើងមកដល់ម្ចាស់ឆ្កែយ៉ាងម៉េចគាត់នៅហូបផឹកស៊ីធម្មតាគាត់អត់ដឹងថាពួកយើងមកមានរឿងអីតទៅពេលបានពួកបងសាព័ត៌មានមករឿងច្រើនដែរទៅគាត់ដឹងខ្លួនគ្នាគាត់ចាប់ដើមផ្អើចាប់ដើមផ្អើចេញដកគ្នាហើយពេលដែរគ្នាគាត់ចេញមកហ្នឹងសំបីតែឆ្កែឆ្កែដែលជាអ្នកគាត់ផឹកមួយគ្នាក៏រខំដែរគាត់ចេះមានតែឆ្កែគាត់ស្លូតទេឆ្កែគាត់កាចឆ្កែគាត់កាចអត់ស្លូទេនោះឆ្កែហ្នឹងឃើញហ្នឹងខំលើបងជួយថតឆ្កែហ្នឹងលើអត់លេងសើចទេមួយឆ្កែឆ្កែហ្នឹងមែនបងហ្នឹងហើយហ្នឹងឆ្កែហ្នឹងបងអាឆ្កែហ្នឹងបងហ្នឹងជន់កជន់កជន់កយកហ្មងជន់បកយកហ្នឹងបងណែហេខំឡើយអត់ឆ្កែខំមកបើមកទៀតតែដល់ខំហើយចង់និយាយថាខំហើយម្ចាស់អត់ដឹងថាឆ្កែខំបាទអត់ដឹងហ្នឹងព្រោះអត់ដឹងទេព្រោះគាត់រវល់ដល់ហូបចុកអ្នកក៏ហុកចុកដល់ពេលដែលអញ្ចឹងមិត្តភ័ក្តិអនឡាញក៏រត់ទៅពេទ្យក៏មិត្តភ័ក្តិដឹកមកវិញអញ្ចឹងហ្នឹងហើយហ្នឹងហើយហើយម្ចាស់ឆ្កែនៅពេលដំបូងគាត់មានទំនួលគាត់ត្រូវមានអីអត់ទេបងអត់ទេតទៅពួកយើងមកអញ្ចឹងបងគាត់និយាយភាសាលុយមកក៏សួរអស់ហ្មងអស់ហ្មងអញ្ចឹងបាទគាត់យកលុយដាក់ដាក់មុខវិញអូអញ្ចឹងពួកខ្ញុំលឺអញ្ចឹងរៀងកជ្រោលដែរអត់សើនេះដែរបងបាទយើងអត់
ចង់ឲ្យគាត់មានទំនួលខុសត្រូវបាទមានទំនួលខុសត្រូវគាត់លេងមកគាត់ក៏ច្រោវពួកគាត់លបួធ្ងន់មែនបាទតាមឃើញឥឡូវសមាជិកបាននាំយកនៅជនបរទេសអាចជាម្ចាស់ឆ្កែប្រិយមិត្តបានដើម្បីយកទៅតាមហើយបងប្អូនបានដើម្បីយកទៅតាមជនបរទេសខ្លួនឯងតែយកម្ចាស់ទៅវិញជនមកកោអាចទៅបាននេះគឺជាទស្សនវិជ្ជាដែលមានការភ្ញាក់ផ្អើលខ្លាំងមួយដែលបានកើតឡើងដោយមានករណីសត្វសណោបាទគឺបានខំទៅលើមនុស្សទៅក៏មានការភ្ញាក់ផ្អើលដោយម្ចាស់បាទគាត់មិនមានទំនួលខុសត្រូវបាទបាទអូនបងរាចាក់ប្រហែល3ដង4ដងក៏បងឲ្យតែប៉ុណ្្នឹងឯងហើយអត់ដឹងថាខាងបងស្រីហ្នឹងក៏ពាក់ព័ន្ធជាមួយភៀវហ្នឹងឯងតែបើតាមទាំងអស់ហ្នឹងក៏ប៉ាត់ញៀវក៏ត្រូវនេះទូក៏ត្រូវព្រោះឆ្កែគាត់យកមកអត់មានឃ្លុំមាត់អត់មានច្បាស់ទេអត់មានទាំងអស់និយាយទៅប្រឡែងចៅសេរីហ្មងឆ្កែជាពេលឆ្កែគេបោទេបងឆ្កែបោទេនៅខាងក្រោមដូចជាយកទៅក្រោយបាត់ហើយបងជនជាតិអីអូនឯងមិនដឹងទេម្ចាស់ឆ្កែមិនម្ចាស់ឆ្កែខ្ញុំអត់ដឹងណាតែដឹងអាសាគេជាមួយសង្សារគាត់ស្រីហ៎បងអរគុណច្រើនបងសួរគាត់តគេនៅបងអាចជួយប្រាប់តិចមើលអ្នកដែលត្រូវរងគ្រោះដោយឆ្កែខំហ្នឹងគាត់ជាអ្នកដឹកជញ្ជូនដែរឬមិនបាទអ្នកដឹកជញ្ជូនដូចខ្ញុំ Eagle ដែរបងអូ Eagle ដែរអាចជួយប្រាប់ហេតុការដំបូងតិចមើលបងចង់ឆ្កែហ្នឹងហេតុការមុនហ្នឹងគាត់ត្រូវមកខាងខុនដូនេះដាក់ម្ហូបឲ្យភ្ញៀវហើយគាត់អត់មានលុយគ្រប់គ្រាន់សម្រាប់ដូរគាត់ត្រូវមកខាងហាងនេះដូរលុយដើម្បីយកអាប់ឲ្យភ្ញៀវដល់ហើយគាត់ឈរមកហ្នឹងទៅឆ្កែវានៅស្ងៀមទេតែគ្នាខ្ញុំបញ្ជាក់ប្រាប់ថាមានជនបរទេសដែលដូចផឹកមួយគ្នាហ្នឹងក៏ឆ្លូលក៏ឆ្លូលហើយបានឆ្កែហ្នឹងវាឡើងមកវាខំគ្នាខ្ញុំបាទដល់ពេលដែលគាត់មកនេះគឺគាត់ចង់មកដូរលុយមែនបាទបាទគាត់ចូលមកដូរលុយដូរមកដូរលុយដល់ពេលហ្នឹងឆ្កែអត់អីទេឆ្កែអត់អីទេមានជនមានភ្ញៀវមានអីក៏ចូលទៅធ្វើឆ្កែហ្នឹងមករត់មកខំបាទវាផ្អើវាផ្អើទៅវាមកខំគ្នាខ្ញុំតែឥឡូវមិនឯងស្ថានភាពគាត់ត្រូវស្ថានភាពវាខាងជើងខាងឆ្វេងហ្នឹងហើមធំហើមធំព្រោះអីត្រូវមកអានចង្គមណាមកចង្គមលិចដល់សាច់ហើយលិចដល់សាច់ហើយបាទហើមធំខាងណាខាងឆ្វេងខាងឆ្វេងបាទបាទហើយដល់ពេលខំហើយយ៉ាងម៉េចទៀតពេលខំហើយភ្លាមភ្លាមអត់មានដំណោះស្រាយទេគ្នាខ្ញុំធ្វើអត់ចេញគ្រាន់តែតម្លាក់ព័ត៌មានហើយអត់បានដូចថាគ្នាយើងផ្សេងគាត់រវល់ដឹកដើរបានចូលមើលក្រុមសុបួរគាត់បានគាត់ឡើងទៅបេនតែហើយបងពួកខ្ញុំអត់សុខចិត្តខ្ញុំលើគាត់មកគាត់ថាគាត់ទៀតទៅប៉ែដែរណាតែប៉ែអត់កើតទេព្រោះយកអត់មានលុយទេអញ្ចឹងត្រូវមកកន្លែងដើម្បីឲ្យម្ចាស់ឆ្កែហ្នឹងគាត់ទូគាត់ត្រូវគាត់ជិះសំណងដើម្បីយើងបានលុយទៅប៉ែចុះដល់ពេលយើងមកដល់ម្ចាស់ឆ្កែយ៉ាងម៉េចគាត់នៅហូបផឹកស៊ីធម្មតាគាត់អត់ដឹងថាពួកយើងមកមានរឿងអីតទៅពេលបានពួកបងបងសាព័ត៌មានមករឿងច្រើនដែរទៅគាត់ដឹងខ្លួនគ្នាគាត់ចាប់ផ្ដើមផ្អើចាប់ផ្ដើមផ្អើចេញដកគ្នាហើយពេលដែរគ្នាគាត់ចេញមកហ្នឹងសំបីតែឆ្កែដែលជាអ្នកគាត់ផឹកមួយគ្នាក៏រើខំដែរគាត់ចេះមានតែឆ្កែគាត់ស្លូទេឆ្កែគាត់កាចឆ្កែគាត់កាចអត់ស្លូទេនោះឆ្កែហ្នឹងឃើញខំឡើងបងជួយថតឆ្កែហ្នឹងលើអត់លេងសើចទេមួយឆ្កែឆ្កែហ្នឹងមែនបងហ្នឹងឆ្កែហ្នឹងបងអាយឆ្កែហ្នឹងបងបាទហ្នឹងជន់កជន់បកជន់កយកហ្មងជន់បកយកហ្មងហ្នឹងណែឆ្កែហ្នឹងអត់ឆ្កែខំមកបើមួយទៀតដែរអត់ដឹងខំហើយចង់និយាយថាខំហើយម្ចាស់អត់ដឹងថាឆ្កែខំបាទអត់ដឹងហ្នឹងព្រោះអត់ដឹងទេព្រោះគាត់រវល់ហូបចុកនេះគាត់ហូបចុកដល់ពេលដែលអញ្ចឹងមិត្តភក្តិអនឡាញក៏រត់ទៅពេទ្យទៅក៏គាត់ទៅពេទ្យដឹកមកវិញអញ្ចឹងហ្នឹងហើយហ្នឹងហើយហើយម្ចាស់ឆ្កែនៅពេលដំបូងគាត់មានទំនួលគាត់ត្រូវមានអីអត់ទេបងអត់ទេតទៅពេលពួកយើងមកអញ្ចឹងបងគាត់និយាយភាសាលុយមកក៏សួរអស់ហ្មងអស់ហ្មងខ្ញុំបាទបាទយកមកគាត់យកលុយដាក់មុខវិញអូអញ្ចឹងពួកខ្ញុំលឺអញ្ចឹងរៀងកជ្រោលដែរអត់សើនេះដែរបង
បាទយើងអត់ចង់ឲ្យគាត់មានទំនួលខុសត្រូវបាទអត់មានទំនួលខុសត្រូវគាត់លេងមកគាត់កញ្ជ្រោលពួកគាត់សបាត់ជនជាតិគេបាទជនជាតិគេបងគាត់ជនជាតិគេជាតិគេដែលសមាជិកយកទៅមិនបាទបាទបុកទៅមិនអានោះជុំកអានោះអានោះជុំកបាទបាទមួយណាអូនោះណាមួយនោះមួយលានដាហ្នឹងបាទបាទអញ្ចឹងជុំកហ្នឹងហើយនោះសំសាខាងចាស់ឆ្កែខ្ញុំថតសុំខ្ញុំថតអរចាំបងអូនមួយណាជាជនបកបាទជនកមួយបាទប្រិយមិត្តជនឥឡូវយើងឃើញជនបកបាទគឺអាមួយកំពុងលានដាតនោះគឺបានខំបាទគឺអត់ស្លូតទេអាមួយហ្នឹងគឺខំទៅឥឡូវនេះគឺម្ចាស់ត្រូវបានសមត្ថកិច្ចនាំទៅប៉ុស្តិ៍ដើម្បីធ្វើកិច្ចការងារបន្តយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចយើងនឹងលំអិតជូនបងប្អូនបន្ថែមទៀតយើងបានការបញ្ជាក់ពីបងប្អូនប្រុសហើយដែលគាត់គឺជា delivery ដឹកអាហារពេលយប់ណានៅពេលដែលគាត់ដឹកមកដល់ទីតាំងដែលស្ថិតនៅបាទតាមបណ្ដោយផ្លូវ406ដែលក្នុងសង្កាត់ទួលទំពុងខណ្ឌចំការមនរាជធានីភ្នំពេញដែលហេតុការណ៍នេះញាប់ឡើយនៅវេលាប្រមាណ12យប់ឈានចូលថ្ងៃទី2ខែឧសភាឆ្នាំ2024នេះដែលនៅទីតាំងនេះគឺនៅទីតាំងផាប់មួយកន្លែងបងប្អូនបាទគឺនៅទីតាំងផាប់មួយកន្លែងដែលឆ្កែរបស់គាត់នឹងគឺបានខំទៅលើអ្នក delivery ដែលគ្នាគោលបំណងគឺគ្នាដើរចូលមកចង់ដូរលុយបាទតែដោយសារតែឆ្កែប្រហែលជាពិបាកដែរបាទអញ្ចឹងយើងម្ចាស់យើងចាំយើងត្រូវមើលថែក៏ដូចជាយើងត្រូវតែប្រយ័ត្នបើដឹងថាឆ្កែគាត់មានភាពកាចបាទគឺយើងត្រូវមានគេហៅអាក្រុមមុខក្រុមមុខមាត់ឆ្កែណាបងប្អូនបាទអញ្ចឹងអ្នកមានសัตว์ចិញ្ចឹមគាត់ប្រហែលជាគាត់យល់អ្វីដែលកើតឡើងហ្នឹងក៏ប៉ុន្តែយើងត្រូវមានការប្រុងប្រយ័ត្នពីព្រោះអាចបកឲ្យមានបញ្ហាក៏ដូចជាមានរឿងរ៉ាវទៅដល់អ្នកមានបញ្ហាយើងជាម្ចាស់ឆ្កែត្រូវតែមានទំនួលខុសត្រូវបាទពីព្រោះសัตว์ចិញ្ចឹមបាទយើងត្រូវតែមានទំនួលខុសត្រូវបាទអញ្ចឹងអរគុណប្រិយមិត្តជនខ្ញុំបាទសវណ្ណធានជាមួយនឹងបងប្អូនសុភ័ក្ត្រារួមទាំងក្រុមការងារ TVSB យើងសូមបញ្ចប់ព័ត៌មានទៅត្រឹមនេះព័ត៌មានបន្ថែមនិងលម្អិតយើងនឹងធ្វើការបញ្ជាក់បន្ថែមទៀតផងដែរសូមអរគុណសូមគោរពលាបាទ